សួស្តីគ្នាទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាទៀតហើយអញ្ចឹងវគ្គមុនយើងបានសិក្សាហើយពីភ្ជុនជីនៈរបស់យើងហើយថ្ងៃនេះយើងមកសិក្សាពីភ្ជុនជីនៈរបស់យើងទៀតតែពីមុនយើងបានសិក្សាពីភ្ជុនជីនៈពួកអនិងពួកអផ្សំមិនស្រាក់អញ្ចឹងពេលនេះគឺភ្ជុនជីនៈទាំងអស់លៃលាយឡំចូលគ្នាយើងបង្កើតបានជាពាក្យឥឡូវនេះយើងមើលមកពាក្យរបស់យើងមានពាក្យអីខ្លះអញ្ចឹងពាក្យរបស់យើងយើងធ្លាប់តែរៀនបកបមែនទេយើងបកបពីគេកោរ៉ាឡូកោ1មែនទេបន្ទាប់មកយើងកោពាក្យមួយទៀតញ៉ោរ៉ាសរីញីមែនទេបន្ទាប់មកទៀតតរ៉ាសរាតាមួយទៀតអីគេឆោរ៉ាសរុំឈុំឆោរ៉ាសរឺឈឺអញ្ចឹងមុនយើងធ្លាប់បកបពាក្យ1មែនទេតែពេលនេះយើងមកបកបពីពាក្យរបស់យើងវិញឥឡូវយើងមើលមកអញ្ចឹងលក្ខណៈមួយដែលថាយើងធ្លាប់រៀនពីបកបរួចហើយអញ្ចឹងពេលនេះគឺយើងមិនបកបទៀតទេគឺយើងសំខាន់ផ្ដោតទៅលើការអានវិញម្ដងអញ្ចឹងពីវគ្គមុនយើងបានរៀនឯគេពីការបកបព្យញ្ជនៈរបស់យើងតែបើសិនជាយើងមិនទាន់ចេះយើងនៅអាចបកបដូចដើមប៉ុន្តែគ្រាន់តែថាយើងបកបនឹងការអានវាមានការយឺតយ៉ាវជាងគ្នាពីព្រោះការអានគឺគេអានទៅតែម្ដងបើបកបយើងនៅឡៃតែ1តែនិយាយកើអូកូញ៉ូលីញេតឡាតាឆោលំឈុំឆោលឈឺចាំវានៅយូរបើសិនជាគេអានតែម្ដងគេអានថាម៉េចកូនីតាឈុំឈឺអញ្ចឹងពីអានមកយើងកូនីតាឈុំឈឺអញ្ចឹងមកមើលមួយទៀតពាក្យនេះគេអានមួយទៀតបើយើងអត់ទាន់ចេះយើងបកវាមកបើរ៉ាសរអ៊ូពូតរ៉ាសរអ៊ីទីចរ៉ាសរអោចបើរ៉ាសរអ៊ីពីលរ៉ាសរអឺលើណារ៉ាសរៀនីវរ៉ាសរៀវីអញ្ចឹងគេអានចូលគ្នាមកគេអានថាម៉េចពូទីចុះពីលើនីវីអញ្ចឹងគេអានណាពូទីចុះពីលើនីវីអញ្ចឹងនេះគឺជាពាក្យមួយណាដែលយើងម៉េចគេដែលយើងបកពីភ្ជញ្ជនៈផ្សំនឹងស្រាក់មួយចូលគ្នាបង្កើតបានជាពាក្យហ្នឹងឥឡូវនេះយើងមើលមួយទៀតនេះពាក្យអីគេសោដាស្រអេសសេះចោដាស្រអៅចៅញោដាស្រអេនីចោដាស្រអៀជាសោដាស្រអាសះដោដាស្រអំដំបោដាស្រអៅបៅញោដាស្រអៀងាយ៉ាងនេះគឺជាការបង្កប់របស់យើងឥឡូវយើងមកស្ដាប់ពីការអានវិញម្ដងយើងអាននឹងការបង្កប់ដូចគ្នាយើងអានមួយពាក្យមកកាត់បានជាពាក្យរបស់យើងហ្នឹងអញ្ចឹងគេអានថាម៉េចសេះចៅងៃជាស័កដំបាងាគេចាំមានន័យថាម៉េចពាក្យហ្នឹងអញ្ចឹងគេថាសេះចៅងៃជាស័កដំបាងាមានន័យថាសេះរបស់គេមានដំបៅហើយដំបៅងាហ្នឹងគឺដំបៅវាពាក្យអីដំបៅវាខ្លាំងចឹងមានន័យថាដំបៅងាអញ្ចឹងគេថាម៉េចសេះចៅងៃជាសះដំបៅងាតោះមកទៀតយើងមើលមកពាក្យយើងមួយទៀតនិយាយគេតាឌីដើសំដៅសាលាឃុំកោពីអញ្ចឹងយើងបកបគេបកបម៉េចតសាតាដរសរីឌីដរសរហាដើសរសរាំសំដរសរហៅដៅសដរសរាសាលោដរសរាឡាកោរ៉ាសរុំខុំកោរ៉ាសរីពីនឹងរងអញ្ចឹងគេអានថាម៉េចកោពីអញ្ច
ចឹងបើគេអានពាក្យនឹងទាំងអស់មកគេអានថាម៉េចគេអានចូលគ្នាមកអត្តន័យរបស់គេគឺនិយាយគេតាឌីដាសំដៅសាលាឃុំកកីចឹងគេអានតាឌីដាសំដៅសាលាឃុំតាឌីដាសំដៅសាលាឃុំកកីចឹងពាក្យរបស់យើងគឺគេចង់មានន័យបែបហ្នឹងចឹងពីវគ្គមុនយើងបានសិក្សាហើយពីការអានភ្ជញ្ជនៈផ្សំនឹងស្រាចឹងពេលនេះគឺយើងបូករួមផ្សំទាំងអស់ពីភ្ជញ្ជនៈពួកអនិងភ្ជញ្ជនៈពួកអក៏ចូលគ្នាដើម្បីចង់និយាយពីអីមួយដូចពាក្យរបស់យើងនេះចឹងទីនិយាយមិនគោញីតាឈុំឈឺចឹងយើងចង់មានន័យថាអីគោញីតាឈុំឈឺហ្នឹងចឹងយើងសេមកគោលូគោញីញីតតាខំខំជ្រោយឈឺចឹងមានន័យចឹងគឺដើម្បីបង្កើតពាក្យអ្វីមួយគឺយើងត្រូវចេះពីផ្ដើមមកដូចខ្ញុំប្រាប់ដល់បងប្អូនទាំងអស់គ្នាដែលនិយាយពីភ្ជញ្ជនៈពួកអពួកអផ្សំចូលគ្នាហ្នឹងដើម្បីអីដើម្បីបង្កើតយើងអានពាក្យទាំងអស់ហ្នឹងឬក៏យើងសរសេរបានជាដូចយើងចង់សរសេរជាអ្វីមួយឧទាហរណ៍ថ្ងៃនេះខ្ញុំទៅសាលារៀនចឹងយើងសរសេរមកងល់ថយងល់ថ្ងល់ឡើងថ្ងៃនៅស្អីនេះខយងល់ខ្ញុំអំខ្ញុំទៅសរសអាសាលអាឡារអីរៀនរៀនតែយើងអាចសេបានពីព្រោះអីព្រោះយើងបានសិក្សាពីជំនាញពួកអនិងពួកអផ្សំរួចមកហើយអញ្ចឹងយើងអាចសេបានខ្ញុំទៅសាលារៀនអញ្ចឹងយើងអាចសេពាក្យនឹងបានអញ្ចឹងទាំងអស់ហ្នឹងគឺជាការបង្កប់នឹងការអានរបស់យើងទាំងអស់គ្នាអញ្ចឹងខ្ញុំបង្ហាញដល់បងប្អូនទាំងអស់គ្នាប៉ុណ្ណឹងវគ្គក្រោយយើងនឹងរំលឹកពីជំនាញយើងមួយចំនួនទៀតដែលយើងមិនទាន់បានរំលឹកអញ្ចឹងពេលនេះខ្ញុំរំលឹកដល់បងប្អូនទាំងអស់គ្នាប៉ុណ្ណឹងសិនវគ្គក្រោយយើងនឹងជួបគ្នាទៀតបាយបាយ